Sophia នៃក្រុមប្រឹក្សាអឺរ៉ុបប្រកាសគាំទ្រតុលាការអន្តរជាតិ ICC ចេញដីការចាប់ខ្លួនប្រធានាតុប្ដីរុស្ស៊ី Vladimir Putin ពីបទអุกෘតកម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននិងស្នើឲ្យតុលាការអន្តរជាតិនេះចេញដីការចាប់ខ្លួនប្រធានាតុប្ដីនៃប្រទេស Belarus Alexander Lukashenko ករណីខុកខិតនៃអំពើអุกෘតកម្មសង្គ្រាមនៅលើទឹកដី អ៊ុយក្រែនស្ថាប័ននីតិប្រតិយុត្តិអ៊ុយក្រែន អ៊ុយក្រែនព័ត៌មានចប់សារីកាលពីថ្ងៃទី27មេសាដោយបានស្រង់សេចក្តីប្រកាសព័ត៌មាននឹងសេចក្តីថ្លែងការរបស់សភារនៃក្រមព្រះសាអរ៉ុបដៃផ្ដោតសំខាន់ទៅលើស្ថានភាពសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាមួយនឹងការដែលតុលាការអ៊ុក្រិតកម្មអន្តរជាតិ ICC ចេញដេកាចាប់ខ្លួនប្រធានាធិបតីរុស្ស៊ីប្លាឌីមពូទីនករណីអ៊ុក្រិតកម្មសង្គ្រាមនិងស្នើឲ្យចេញដេកាដូចនេះផងដែរ លើប្រតិភនេតដីនៃប្រទេសជិតខាងមួយនៃប្រទេសអ៊ុយក្រែនគឺមេរនមនៃប្រទេសបេឡារុសអេលិកសង់ដឺលូកាឈិនโกជាមិត្តភក្តជាសម្ព័នភាពជិតស្និទ្ធដែលពុះប្រចាំប្រទេសហៅថាជាអាយងរបស់លោកពូទីនករណីគ្រប់គ្រងការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនដែលនាំឲ្យមានអំពើវិនាសកម្មនិងអุกម្មកម្មសង្គ្រាមនេះសេចក្តីសម្រាប់រដ្ឋសភានៃក្រមប្រក្ស្សា អររពនេះឆ្លើយតបចំពោះវត្ថុតាងផុសតាងដែលត្រូវបានរដ្ឋអាញាតឡាកាឧក្រិតកម្មអន្តរជាតិនេះប្រម៉ូទបាននៅក្នុងទឹកដីនៃប្រទេសអ៊ុក្រែននិងផុសតាមផ្សេងៗទៀតដែលប្រម៉ូទដោយរដ្ឋអាញារបស់ប្រទេសអ៊ុក្រែនក្នុងករណីនៃការចាប់បង្ក្របទគុកមានៃប្រជាជនអ៊ុក្រែនរាប់ពាន់នាក់ដោយរបបទីក្រមូស្គូតឡាកាឧក្រិតកម្មអន្តរជាតិបានធ្វើសេចក្តីសម្រាប់របស់ខ្លួនជាអត្តសញ្ញាណដោយការ ចេញនៃការចាប់ខ្លួនលោកប្រធាននេតប្រីតីរុស្ស៊ី Vladimir Putin កាលពីថ្ងៃទី17មិនាឆ្នាំ2023និងស្នងការសិតកូមានៃប្រទេសរុស្ស៊ី Maria Lvova-Belova ដែលត្រូវបានចោទថាអ្នកទាំងពីរប្រព្រឹត្តរួមគ្នានៃការចាប់បង្រ្កប់កូមានៃប្រជាជនអ៊ុយក្រែននៃការធ្វើឲ្យមានវិនេយកម្មនៅលើទឹកដី និងក្រិនគឺក្រៃប្រកាសព័ត៌មានរបស់សុភានៃក្រមប្រកាសអរបនេះក៏បានអំពាវនាវដល់ បណ្ដាប្រតិជាហត្ថលេខីនៃលក្ខណ្ឌិកៈក្រុងរ ோம் ទឹកអស់ឲ្យបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានរឹងមាំក្នុងការជូរុំសាកាជាមួយនឹងរដ្ឋអញ្ញារបស់ ICC ការចាប់ខ្លួនខ rott ខ្លួនជនអุกក្រិតនេះអุกក្រិតកម្មសង្គ្រាមប្រឆាំងមនុស្សជាតិដែលប្រព្រឹត្តដោយរបបនៅទីក្រុងវូស្គូគឺមីដឹកនាំប្លាឌីមៀពូទីននិងជនពាក់ព័ន្ធទាំងអស់ចောက်ទៅកាត់ទោសនៅ តុលាការ ICC នេះដែលមានមូលដ្ឋាននៅទីក្រុង La Haye ប្រទេសហូឡង់ដែលពួកគេត្រូវទៅទទួលគាត់ត្រូវចំពោះការបង្កអំពើឧក្រិតកម្មវិនេស្សកម្មដល់ជាតិសាសន៍នៃប្រជាជនអ៊ុក្រែនស្គនៃប្រកាសព័ត៌មានរបស់សភានៃក្រុមប្រឹក្សាអរ៉ុបបានបញ្ជាក់ទៀតថាបុគ្គលទាំងឡាយណាដែលជាផ្នែកមួយនៃការដឹកនាំឲ្យមានអំពើវិនេស្សកម្មទៅលើជាតិសាសន៍នៃប្រជាជនអ៊ុក្រែនដែលមានស្ត្រីមានកុមាររំទៀងមេររណំ កំពុកំពុនេះវាមានក្រុមឡង់និងអ្នកផ្ដាល់គណិតប្រក្សារទាំងអស់ដែលនាំឲ្យអូដាំសនីរបស់រុស្ស៊ីបញ្ជាទៅកងតាររបស់ខ្លួនប្រព្រឹត្តនៅអំពើឧបក្រិតកម្មនេះត្រូវតែទទូទោចំពោះមុខច្បាប់អន្តរជាតិនេះបន្ទាប់លើនេះសេចក្តីប្រកាសព័ត៌មានរបស់សភាក្រមរក្សារົບក៏បានបញ្ជាក់ទៀតថាបុគ្គលដែលឃុបឃិតលើកទឹកចិត្តឲ្យមានអំពើអមរីស្ទ័រអំពើឧបក្រិតកម្មសឹកក្រៀមនៅលើទឹកដីអ៊ុយក្រែនគឺប្រធានាទឹកដី នៃប្រទេសបេឡារុស្សក៏ចេញដេកាចាប់ខ្លួនបរោះម្នាក់នេះផងដែរមិនមែនមានតែសភីនៅក្រមរក្សាអរ៉ុបនោះទេដែលគ្រប់តរនៃការចេញដេកាចាប់ខ្លួនរបស់តុលាការអ៊ុគ្រិតិកាមន្តរាជជាតិ ICC ទៅលើលោកពូទីននិងអដាមស្នេយរបស់លោកពូទីននោះប្រទេសអង់គ្លេសបានប្រមោរដ្ឋមន្ត្រីក្រសួងយុតិធធម៌យ៉ាងតិច40%កាលពីមួយខែមុននេះឲ្យមកចោះទៅលេខារួមគ្នាគ្រប់ត ទឡាកាអន្តរជាតិមួយនេះដោយលើកទឹកចិត្តដល់រដ្ឋអាញានិងច្បាប់ក្រមរបស់ទឡាកានេះបន្តខិតខំយ៉ាងណាក្នុងការបង្គំជំរំចម្រាក់ដីឲ្យបានជោគជ័យទៅលើជនអ៊ុក្រិតកម្មសង្គ្រាមនៃរបបលោកពូទីនទៅលើប្រជាជនអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៃប្រទេសជាង40ប្រទេសបានទៅប្រជុំគ្នានៅទីក្រុងណុងបានប្រកាសថាពួកគេគ្រប់គ្រងទឡាកាអន្តរជាតិនេះព្រោះតែការប្រព្រឹត្តអุกម្មរបស់ពួក ប <Net -hertz> ានសន្និយីកងតបនឹងមេរ៉ុនងកម្ពុជាកម្ពុលមានកម្លាំងដែលប្រព្រឹត្តទៅលើប្រជាជនអ៊ុក្រែនគឺមានចែងនៅក្នុងច្បាប់អន្តរជាតិមានចែងនៅក្នុងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដូចនេះ គូគីត្រូវតែប្រជុំមុខនឹងការកាត់ទោសជាមួយគ្នានេះសាររដ្ឋអាមេរិកថ្្វៃថ្្វៃនេះតាមរយៈរដ្ឋមន្ត្រីការវរទេរបស់ប្រទេសនេះគឺអានតូនីប្លាយកិនបានចេញសេចក្តីថ្លែងការក្នុងនាមសេតវិមានជំរុញទៅដល់ប្រទេសសមាជិកនៃលក្ខណ្ឌិកៈទីក្រុងរ៉ូម123ប្រទេសឲ្យបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានរឹងមាំនិងឥតលំអៀងឥតខ្លាចញញើត្រូវតែខត់ខ្លួនបញ្ជួនខ្លួនលោកពូទីន tekan telaka andrak មួយនេះលោកអតិនិប្លៃកិនថ្លែងថាច្បាប់នៃលក្ខន្តិកៈក្រុងរមដែលប្រទេសទាំងអស់នេះឲ្យសច្ចាប័ណ្ណគឺមាននៅក្នុងដៃរបស់ប្រទេសនោះទៅហើយដែលចាំបាច់ត្រូវតែអនុវត្តឲ្យបាននៅកាតព្វកិច្ចរបស់ខ្លួនប្រមុខការទូតអាមេរិកនោះនេះបានបញ្ជាក់ទៀតថាមិនថាឡើយប្រទេសជាភីគីហាតលេខៃនៃតឡាកាឧបក្រិតកម្មអន្តរជាតិ ICC នោះទីគឺបីតែប្រទេសដែលពុំមិនជាសមាជិករបស់ ICC នេះក៏មានការ ចូលរួមចំណែកក្នុងការឃាត់ខ្លួននិងចាប់ខ្លួនជនអូក្រឹតនៃអូក្រឹតកម្មសង្គ្រាមទៅលើប្រតិទិកអ៊ុយក្រែនម្នាក់នេះផងដែរប្រធាននាយតំបរីរុស្ស៊ីវ្លាឌីមៀពូទីនដែលមានក្នុងបញ្ជីខ្មៅរបស់ ICC ចេញលើការចាប់ខ្លួននេះប្រទេសអាហ្វ្រិកខាងត្បូងដែលជាសមាជិករបស់ ICC នេះកំពុងតែទទត់នៅលើផ្លូវដ៏នមាក់បំផុតថាតើត្រូវឃាត់ខ្លួនលោកពូទីនយ៉ាងណានោះទីនៅពេលដែរមេររណងវាមានកម្លាំងនេះត្រូវមកចូលរួមកិច្ចប្រជុំនៃ រំងកម្ពុជាប្រទេស speech ប្រប្រើទៅនៅខែសីហាខាងមុខនេះក្នុងនេះគណៈរដ្ឋមន្ត្រីនៃប្រទេសអាហ្វ្រិកខាងត្បូងបានថ្លែងថាខ្លួនគីមានការលម្អណាស់ក្នុងការអនុវត្តតាមច្បាប់របស់ ICC ក្នុងឋានៈអាហ្វ្រិកខាងត្បូងជាសមាជិករបស់ ICC ប៉ុន្តែដោយសារតែរំងនេះប្រទេសរុស្ស៊ីនេះមាន អភិឯកសិទ្ធជាប្រមុខរដ្ឋបាទក្នុងនៃនៃតម្លៃកាទូតពេលគេពំដងថាលោកពូទីននឹងត្រូវចូលមកប្រជុំនៅក្នុងកិច្ចប្រជុំរបស់ក្រុមសហប្រន្តិបត្តិការ Sprite Parambriti នោះដែរទីដែលមានមេរននាំកម្ពុជាកម្ពើជប់គ្នានោះមកពីប្រទេសប្រេស៊ីលរុស្ស៊ីគ្លបលាដេវពូទីនឥណ្ឌាចិននិងអាហ្វ្រិកខាន់ទូលីតែយ៉ាងណាគណៈរដ្ឋមន្ត្រីអាហ្វ្រិកកងថ្បងកំពុងតែពិចារណាឋាននឹងអញ្ជើញលោកពូទីនចូលរួមកិច្ចប្រជុំ ដូទីដែលពួកគេអាចនឹងស្នើលោកពូទីនចូលរំកិច្ចប្រជុំដោយប្រយោលតាមរយៈ Video Conference ប៉ុន្តែពួកគេបានថ្លែងថាលោកពូទីនធ្វើដំណើរមកវាជារឿងក្តិបផ្សេងទៀតនៅពេលនោះប៉ុន្តែគេនឹងចាំបានថានៅពេលដែលប្រធាននីតិប្បញ្ញត្តិ នៃប្រទេសស៊ូដង់លោកអ៊ូម៉ាអាម៉ាស៊ីពេលនោះតឡាកា AIC ចេញលិខិតចាប់ខ្លួនករណីអ ுக តកម្មសង្គ្រាមនិងប្រឡាយភិសាសនៅក្នុងសង្គ្រាមទូស្វ័ត1980ដល់ទូស្វ័តឆ្នាំ2000នោះគឺលោកប្រធាននាយតំដីនៃប្រទេសស៊ូដង់នោះទីពផុតបានធ្វើដំណើរមកដល់ប្រទេស African ត្បូងនៅទីក្រុង Pretoria ដើម្បីមកចូលរួមកិច្ចប្រជុំនៃសហភាពអាហ្វ្រិកប្រព្រឹត្តទៅកាលពីឆ្នាំ2017ប៉ុន្តែរដ្ឋាភិបាលអាហ្វ្រិកខាងត្បូងនៅពេលនោះមិនអនុញ្ញាតឲ្យលោកអូម៉ាអមបាស៊ីចូលរួមប្រជុំនោះទេដោយស្នើឲ្យលោកជីហុនហោត្រឡប់ទៅប្រទេសរបស់លោកវិញយ៉ាងណាក៏ដោយសភីនៃក្រុមប្រសាអរ៉ាប់ស្នើឲ្យចេញលិការចាប់ខ្លួនប្រធានាធិបតីបេឡារុស្សអេលិកសង់ដឺលូកាឈិនកូនោះដែលប arroh នេះត្រូវបានចោទថា គ្រប់គ្រងនឹងរបបលោកពូទីនញុះញង់ឲ្យមានការឈ្លានពានទៅលើប្រទេសអ៊ុយក្រែនគេនៅចាំបានថា នៅពេលដែលពិភពលោកកោតទោសខ្លាំងទៅលើរបបដឹកទីក្រុងមូស្គូករណីឈ្លានពានអ៊ុក្រែននេះគឺលោក Alexander Lukashenko នេះបានជាចេញសេចក្តីប្រកាសព័រមីនគាំទ្ររុស្ស៊ីឈ្លានពានអ៊ុក្រែនទៅវិញម្តែបណ្ណោះលោកប្រឆាំងនឹងរដ្ឋាភិបាលអ៊ុក្រែនដែលទៅតឹងរឹងរុះមិនព្រមចោះចោលឬក៏ចោះចាញ់សង្គ្រាមនៅលើទឹកដីអ៊ុក្រែនទៀតផងលោកបន្តពីនេះគេពមដឹងថាលោក Alexander Lukashenko ប្រតិកម្មនឹងសេចក្តីប្រកាសព័រមីនរបស់សុភី ក្រុមប្រក្សសារបអរ៉បដែលជំរុញឲ្យតឡាកាគរតកម្មអន្តរជាតិ ICC ចេញនីតិការចាប់ខ្លួនបុគ្គលរូបនេះយ៉ាងណានៅឡៅឌូទី